Ronaldo អាចនឹងចូលរួមជាមួយនឹងក្រុមបាល់ទាត់មួយនេះថ្មីថ្មីនេះព័ត៌មានមួយចំនួនបានចោទផ្សាយថាកំពូលកីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo អាចនឹងចូលរួមជាមួយនឹងក្លឹបមួយនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដែលនៅក្នុងមួយឆ្នាំក្លឹបមួយនេះហ៊ានចាយទៅលើកីឡាករ Cristiano Ronaldo រហូតទៅដល់700លានអឺរ៉ូនៅក្នុងមួយឆ្នាំព័ត៌មាននៃការទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់នៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតមួយនេះក្រោយពីកំពូលកីឡាករ Cristiano Ronaldo មានភាពប្រេះស្រាំជាមួយនឹងក្រុម Manchester United ហើយក្លឹប Manchester United បានសម្រេចលុបចោលកិច្ចសន្យាដែលនៅសេសសល់ជាមួយនឹងកំពូលកីឡាករមួយនេះខណៈពេលដែលលេចចេញនៅព័ត៌មានចចាមអារ៉ាមទាំងនេះកំពូលកីឡាករ Cristiano Ronaldoកំពុងតែបំពេញភារកិច្ចលេងឲ្យក្រុមជម្រើសជាតិព័រទុយហ្គាល់នៅក្នុងព្រឹត្តិការណ៍ FIFA World Cup 2022នៅឯប្រទេសកាតាសំណួរថាតើក្រោយចប់ព្រឹត្តិការណ៍ FIFA World Cup នៅប្រទេសកាតាកំពូលកីឡាករ Cristiano Ronaldo អាចនឹងចូលរួមជាមួយនឹងក្រុមណាដូច្នេះរងចាំមើលទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានកីឡាបាល់ទាត់ថ្មីៗជាបន្តបន្តទៀតប្រិយមិត្តជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងនៅ Channel មួយនេះម្នាក់មួយផងណាសូមអរគុណ។